បងប្អូនធ្លាប់ស្គាល់គុកងឹតអត់បដសម័យខ្មែរក្រហមសម័យប៉ុលពតហ្នឹងណាបានយករូងភ្នំហ្នឹងមកបិទមានទ្វារមានអីនេះបងប្អូនអរគ្នាដើម្បីធ្វើជាគុកងឹតឥឡូវបងប្អូនចូលមកមើលខាងក្នុងនេះងឹតឬក៏មិនងឹតបងប្អូនគឺដាក់មនុស្សបាទដែលជាប់ទុះជាប់តន់នៅកន្លែងហ្នឹងអញ្ចឹងបានថាសម័យសង្គ្រាមបងប្អូនគឺវេទនាខ្លាំងណាស់អញ្ចឹងបានយើងអត់ចង់ឲ្យមានសង្គ្រាមកើតឡើងនោះទេបងប្អូនអរគ្នាអ្នកដែលគាត់ធ្លាប់ឆ្លងកាត់សម័យសង្គ្រាមបានគាត់ដឹងថាតើសង្គ្រាមនឹងវាពិបាកយ៉ាងណាតើសង្គ្រាមនឹងធ្វើឲ្យប្រជាពលរដ្ឋព្រាត់ប្រាសប្តីសីព្រាត់ប្រាសកូនចៅព្រាត់ប្រាសសាច់ផៅសន្តាននឹងអ្មេចតើសង្គ្រាមនឹងផ្ដល់ផលប៉ះពាល់ទុកដល់ប្រជាពលរដ្ឋនឹងយ៉ាងណាខ្លះនោះប្រាសាទដូនតាខ្មែរសោះដាប់ភ្នំធ្វើប្រាសាទគោរពបូជាសោះបែរជាគេយកមកធ្វើគុកងឹតបាទកាលពីសម័យខ្មែរក្រហមបងប្អូនគិតមើលជំរាបសួរបងប្អូនអរគ្នាបងប្អូនធ្លាប់ស្គាល់គុកងឹតអត់ខ្ញុំជឿជាក់ថាសម្រាប់អ្នកដែលគាត់អត់ធ្លាប់ឆ្លងកាត់សម័យសង្គ្រាមហើយគាត់អត់ដែលបានមកដល់អត់ដែលបានឃើញប្រកាសជាអត់ស្គាល់គុកងឹតទេហើយនិយាយបែបនេះសួរថាភក្ត្រាឯងមិនធ្លាប់ឆ្លងកាត់សម័យសង្គ្រាមហើយធ្លាប់ស្គាល់គុកងឹតមែនទេដោយសារតែធ្លាប់អានឯកសារប្រវត្តិសាស្ត្រក៏ដូចជាបានជួបជាមួយនឹងសាក់សីពិតដែលគាត់ធ្លាប់ជាប់គុកងឹតឬក៏គាត់ធ្លាប់ស្គាល់គុកងឹតហើយក៏ខ្ញុំធ្លាប់បានមកដល់ទីតាំងគុកងឹតដូចគ្នាដែរដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំកំពុងតែធ្វើដំណើរចុះតាមកំចណ្ដាលជំហៀងនៃប្រាសាទភ្នំដាស្ថិតនៅទឹកដីអង្គរបុរីខាងខេត្តតាកែវនេះគឺជាទឹកដីប្រវត្តិសាស្ត្រមួយតាំងពីសម័យនគរភ្នំសតវត្សទី1របស់កម្ពុជាដើមកំណើតខ្មែរយើងដំបូងកើតជានគរដំបូងគឺនៅទឹកដីអង្គរបុរីហ្នឹងបងប្អូនហ្នឹងហើយដើមកំណើតខ្មែរកុំឲ្យបងប្អូនច្រឡំថាខ្មែរយើងចេញមកពីណាដំបូងឡើយមាននគរមានអីដំបូងឡើយហ្នឹងគឺចាប់ពីសតវត្សទី1របស់ខ្មែរតានាងនៀកប្របាទហ៊ុនទៀនបនាងលាវជីគឺក៏កើតនគរនៅទីកន្លែងហ្នឹងហាក់បីដូចជាដីទួលមួយកដាសមុទ្រចឹងពេលដែលខែទឹកលិចអូបាទនិយាយវាថាដូចមហាសមុទ្រមួយដ៏ធំល្វឹងល្វើយបងប្អូនដឹងទេថាកាលពីសម័យនគរភ្នំចង់បញ្ជាក់ជូនបងប្អូនថាដូនតាកាលពីសម័យដំបូងឡើយអត់ទាន់អាចធ្វើប្រាសាទចេញពីឥដ្ឋអត់ទាន់ចេះធ្វើប្រាសាទចេញពីថ្មបាយក្រៀមឬក៏ធ្វើពីថ្មភក់ថ្មដាយទេតរតែក្រោយមកទៀតបាទបានខ្មែរដូនតាគាត់ចេះធ្វើប្រាសាទបាត់ចេញពីបាត់ឥតចេញពីថ្មបាយក្រៀមចេញពីអីអញ្ចឹងបងប្អូនអរគ្នាដំបូងឡើយគាត់ដាប់បាទដាប់ភ្នំធ្វើប្រាសាទកន្លែងនេះដែលខ្ញុំនឹងនិយាយគុកងឹតបងប្អូនអរគ្នាតិចទៀតបរិហាញតែឥឡូវឲ្យបងប្អូនមើលសិនបងប្អូនមកប្រាសាទភ្នំដាដូចបានតាមដានទស្សនានៅក្នុងឃ្លីបវីដេអូទី1បងប្អូនឡើងមកដល់ចង្កេះភ្នំឃើញមានរូងភ្នំបាទគឺនៅព័ទ្ធជុំវិញបាទជ្រុងនៃប្រាសាទភ្នំដាខាងលិចខាងជើងខាងត្បូងគឺមានរូងភ្នំបែបនេះនេះនេះឥឡូវចាំខ្ញុំចូលមកឈរឡើងនេះបានបងប្អូនដឹងច្បាស់តាមពិតនេះមិនមែនរូងភ្នំធម្មជាតិទេនេះគឺជារូងភ្នំដែលកើតឡើងដោយស្នាដៃមនុស្សដាប់ថ្មភ្នំលុងធ្វើជារូងភ្នំត្បូងឡើយភ្នំហ្នឹងគឺចិត្តបែបនេះបងប្អូនថ្មស្មើចេះស្មើបិទចិត្តអញ្ចឹងកន្លែងនេះអត់មានទេប៉ុន្តែកាលពេលដែលនៅក្នុងសម័យនគរភ្នំពេលដែលដូនតាលោកអត់ទាន់អាចធ្វើប្រាសាទចេញពីឥដ្ឋចេញពីថ្មភក់ចេញពីថ្មបាយក្រៀមដូចខ្ញុំបញ្ជាក់ខាងដើមមិញអញ្ចឹងគឺដូនតាខ្មែរលោកបានបាត់ប្រើឧបករណ៍ដើម្បីដាប់ថ្មភ្នំបាទព្រោះដឹងហើយថានៅក្នុងយុគថ្មបំបែកយុគថ្មរំលីងយុគលោហៈយុគអីបន្តបន្តអញ្ចឹងតាមសម័យកាលអញ្ចឹងដូនតាខ្មែរលោកបានប្រើឧបករណ៍ដើម្បីដាប់ភ្នំហ្នឹងដាប់បានជារូងដែលមានជម្រៅប្រមាណប្រហែលជា5ម៉ែត្របងប្អូនដឹងទេថារូងភ្នំនេះគឺជារូងភ្នំដែលដូនតាលោកដាប់ដើម្បីធ្វើជាប្រាសាទកាលពីសម័យនគរភ្នំដែលហៅថាប្រាសាទដុលដូចខ្ញុំបានបង្ហាញអញ្ចឹងណានេះប៉ុន្តែភាពអស្ចារ្យបងប្អូនឃើញទេឋានយោនីដែលដាក់នៅទីនេះបងប្អូនអើយដាប់ចេញពីថ្មនេះតំណងគេហៅថាប្រភេទថ្មដាឬក៏ប្រភេទថ្មថ្លើមដាឃើញនោះលោកខ្មៅរលបងប្អូនលោកអើយឡើងដូចសម្រិតបងប្អូនអើយខ្មៅអលងប៉ុន្តែបងប្អូនឃើញអីស្កាស់នៅលើនេះអាចបជីវហើយបជីវនេះវាចូលមកពេលយប់ពេលថ្ងៃវាចេញអស់ហើយហើយសួរថាចាំបជីវពេលថ្ងៃចេញរើស៊ីមែនទេវាបជីវរើស៊ីពេលយប់ពេលថ្ងៃវាដេកប៉ុន្តែថ្ងៃវាអត់ដេកនៅនឹងទេវាដេកកន្លែងផ្សេងប៉ុន្តែយប់ពេលដែលវាស៊ីចំណីស៊ីអីហើយកន្លែងវាចូលមកសម្រាកដូចថាសម្រាកខ្លួនអញ្ចឹងទៅហើយវាជុះវាអីនៅនឹងដល់ពេលហើយវាហើរចេញកន្លែងហ្នឹងគឺហៅថាប្រាសាទដុលគឺដូនតាខ្មែរលោកបានដាប់ភ្នំធ្វើជារូងហើយតម្កល់នៅឋានយោនីតម្កល់នៅសេវលឹងដើម្បីគោរពបូជាធ្វើជាប្រាសាទនឹងឯងប៉ុន្តែបងប្អូនមានដឹងទេថានៅរូងភ្នំព
ព័ទ្ធជុំវិញនៅភ្នំដាហ្នឹងកាលពីសម័យខ្មែរក្រហមបានយករូងភ្នំហ្នឹងមកបិទមានទ្វារមានអីនេះបងប្អូនអ្នកគ្នាដើម្បីធ្វើជាគុកងងឹតនឹងបើយោងតាមបាត់ឲ្យខ្ញុំធ្លាប់ស្ដាប់ប្រសាសន៍លោកពូម្នាក់លោកមុនក៏ខ្ញុំធ្លាប់បានមកដល់កន្លែងហ្នឹងដែរបងប្អូនអ្នកគ្នាធ្លាប់បានមកដល់ហើយក៏ធ្លាប់បានផ្ដិតយកទស្សនវិជ្ជាម្ដងហើយប៉ុន្តែខ្ញុំចង់បង្ហាញឲ្យបងប្អូនបានស្គាល់បានឃើញម្ដងទៀតថាតើរូងភ្នំដែលបព្វបរោះខ្មែរលោកបានដាប់ធ្វើជាប្រាសាទដុលកាលពីសម័យនគរភ្នំនេះឃើញគាត់ដាប់មកអញ្ចឹងហើយបានជាជំរាលចេះហើយបានគាត់លងចូលខាងក្នុងឥឡូវបងប្អូនចូលមកមើលខាងក្នុងនេះងងឹតឬក៏មិនងងឹតលោកពូគាត់បញ្ជាក់ប្រាប់ខ្ញុំថាកាលពីសម័យខ្មែរក្រហមដែលគាត់ធ្លាប់ឆ្លងកាត់គាត់បានដឹងនឹងកន្លែងហ្នឹងគឺគេយកដាក់ឃុំឃាំងបាទគុកងងឹតឥឡូវបងប្អូនខ្ញុំអត់ទាន់បើកភ្លើងឯងចូលមកខាងក្នុងងងឹតមែនអត់នេះគេដាក់ឃុំឃាំងអ្នកទោសបងប្អូនគេដាក់អ្នកដែលជាប់ទោសតាន់កាលពីសម័យខ្មែរក្រហមហ្នឹងមិនដឹងថាទោសមកពីរឿងអីខ្លះទេខ្ញុំមិនអាចអត្ថាធិប្បាយបានព្រោះខ្ញុំកើតអត់ទាន់ប៉ុន្តែលោកពូគាត់បញ្ជាក់ប្រាប់ខ្ញុំថាអ្នកដែលត្រូវបានខ្មែរក្រហមថាមានទោសមានអីហ្នឹងដែលត្រូវឃុំនៅគុកងងឹតហ្នឹងគឺគេយកមកដាក់ក្នុងគុកហ្នឹងហើយគេបិទទ្វារបាទគេទាញទ្វារបិទជិតងងឹតសូនឈឹងនៅកន្លែងហ្នឹងតែម្ដងណាបាទអញ្ចឹងគេហៅថាគុកងងឹតកាលពីសម័យខ្មែរក្រហមបងប្អូនគឺដាក់មនុស្សបាទដែលជាប់ទោសជាប់ទាន់នៅកន្លែងហ្នឹងអញ្ចឹងបានថាសម័យសង្គ្រាមបងប្អូនគឺវេទនាខ្លាំងណាស់អញ្ចឹងបានយើងអត់ចង់ឲ្យមានសង្គ្រាមកើតឡើងនោះទេបងប្អូនអរគ្នាអ្នកដែលគាត់ធ្លាប់ឆ្លងកាត់សម័យសង្គ្រាមបានគាត់ដឹងថាតើសង្គ្រាមហ្នឹងវាពិបាកយ៉ាងណាតើសង្គ្រាមហ្នឹងធ្វើឲ្យប្រជាពលរដ្ឋប្រត់ប្រាស់ប្តីសីប្រត់ប្រាស់កូនចៅប្រត់ប្រាស់សាច់ផៅសន្តានហ្នឹងអ្មិចតើសង្គ្រាមហ្នឹងផ្ដល់ផលប៉ះពាល់ទុកដល់ប្រជាពលរដ្ឋនឹងយ៉ាងណាខ្លះនោះអញ្ចឹងបានថាសម័យសង្គ្រាមដោយបងប្អូនបានដឹងថាមិនស្រួលទេអត់ស្រួលតតែសោះតតែឪពុកម្ដាយតតែតាយាយបងប្អូនរបស់យើងដែលគាត់ធ្លាប់ឆ្លងកាត់សម័យសង្គ្រាមបានគាត់ដឹងថាសង្គ្រាមវេទនាមិនអញ្ចឹងកុំចង់ឲ្យកើតមានសង្គ្រាមបងប្អូនមើលតែបណ្ដាប្រទេសនៅបរទេសដូចជានៅខាងរុស្ស៊ីនៅខាងអ៊ុយក្រែនដូចជាបណ្ដាប្រទេសមួយចំនួនដែលកំពុងតែកើតមានសង្គ្រាមបងប្អូនឃើញថាតើប្រជាពលរដ្ឋរបស់គេវេទនាមិនបាទតើជួបផលប៉ះពាល់មិនខ្លះអត់បានរៀនសូត្រកូនស្លាប់ប្តីស្លាប់បែកបាក់គ្រួសារស្បៀងអាហារហូបចុកអត់គ្រប់គ្រាន់ផ្ទះសំបែងរស់នៅក៏មិនបានទៅរត់លិចរត់កើតពួនជ្រកគេចពីក្របផ្លោងគេចពីក្របកំភ្លើងអញ្ចឹងបានថាសង្គ្រាមមិនស្រួលទេដូចជាក់ស្ដែងបងប្អូនបានឃើញជារួមផុសតាងពិតហ្នឹងណាបងប្អូនឃើញហើយពីមុនគេធ្វើគុកងងឹតគឺអ្នកជាប់ទោសហើយអ្នកជាប់ទោសកាលពីសម័យខ្មែរក្រហមបងប្អូនពេលខ្លះមិនបានប្រព្រឹត្តអីខុសក៏គ្នាឃ្លានហូបនេះហូបនោះក៏ជាប់ទោសអ្នកខ្លះអ្នកមានចំណេះដឹងគេសម្លាប់ចោលអស់បាទគេសម្លាប់ចោលអស់គេថាអញ្ចេះថាអញ្ចោយអញ្ចឹងទៅយកមកដាក់គុកដាក់ច្បាក់អីអញ្ចឹងទៅសម្លាប់អ្នកប្រាជ្ញសម្លាប់អ្នកចេះដឹងអញ្ចឹងបានថាសង្គ្រាមមិនមែនតែបង្កវិនិច្ឆ័យកម្មក្នុងសង្គ្រាមតែមួយទេចប់សង្គ្រាមហើយភ្លាមភ្លាមក៏មិនទាន់ស្រួលដែរហេតុអីបានថាមិនទាន់ស្រួលខូចខាតហេដ្ឋារចនាសម្ព័ន្ធសពគ្រប់បែបយ៉ាងប្រទេសត្រូវបានញោមញីគ្រប់សពទាំងអស់មួយទៀតអ្វីដែលរ៉ាំរៃជាងគេបំផុតនោះគឺបន្សល់ទុកនៅគ្រឿងយុទ្ធភណ្ឌមិនទាន់ផ្ទុះគ្រប់មីនគ្រប់បែកកំភ្លើងសពគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងវាគឺជាដំបៅបន្ទាប់ពីសង្គ្រាមត្រូវបានបញ្ចប់អញ្ចឹងសូមឲ្យការរស់នៅបើថាយើងរស់នៅសុខសានត្រានហើយយើងរស់នៅឲ្យសុខសានត្រានយើងរស់នៅឲ្យជួបប្រពន្ធជួបកូនជួបម្ដាយជួបឪពុកជួបជុំសាច់ញាតិក្រុមគ្រួសារទៅអានឹងល្អប្រសើរហើយធ្វើមិនគេហៅថាតម្លៃនៃការរស់នៅដោយសន្តិភាពបងប្អូនអរគ្នាកុំចង់ឲ្យមានសង្គ្រាមវាអត់ល្អទេនេះខ្ញុំអត់មែនថាអេនិយាយនេះផ្សារភ្ជាប់នយោបាយនិយាយនេះភាក់ត្រាឯងចង់ចោតខាងនេះចោតខាងនោះអត់ទេបងប្អូនអរគ្នាដូចដឹងចិត្តខ្ញុំស្រាប់ហើយខ្ញុំចូលចិត្តអីដែលនិយាយទៅត្រង់ត្រង់អ្វីដែលមើលឃើញពិតប្រាកដខ្ញុំគាត់តែចង់បញ្ជាក់ថាសង្គ្រាមការកើតឡើងគឺវាមិនល្អទេវាមានតែការព្រាត់ប្រាស់វាមានតែការបែកបាក់វាមានតែការខាតបង់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាធ្វើយ៉ាងណាគឺយើងរក្សានៅសុខសวัสดิភាពរបស់បងប្អូនទាំងអស់គ្នាទៅនេះគាត់តែចង់ឲ្យបងប្អូនបានឃើញពីផលលំបាកកាលពីសម័យសង្គ្រាមប្រាសាទដូនតាខ្មែរសោះដាប់ភ្នំធ្វើប្រាសាទគោរពបូជាសោះបែរជាគេយកមកធ្វើគុកងងឹតបាទកាលពីសម័យខ្មែរក្រហមបងប្អូនគិតមើលមើលអញ្ចឹងបានថាប្របាកវេទនាយ៉ាងណាកាលពីសម័យខ្មែរក្រហមហ្នឹងអរគុណបងប្អូននៅទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាបងប្អូនមានពេលទំនេរអាចអញ្ជើញមកប្រាសាទភ្នំដា
បាទដែលមានទីតាំងដោយបានជម្រាបជូនខាងដើមវីដេអូហើយដើម្បីមើលទឹកដីរបស់ខ្មែរយើងតាំងពីសតវត្សទី1មកនៅក្នុងបាទសម័យនគរភ្នំរហូតនេះគឺជាកន្លែងដើមកំណើតរបស់ខ្មែរយើងហើយតាំងពីព្រះនាងនាគមកព្រះបាទហ៊ុនទៀនព្រះនាងលាវជីមកឲ្យស្គាល់ម្ដងមកបងប្អូនបានឃើញប្រាសាទបុរាណនៅលើភ្នំហើយបានឃើញប្រាសាទនៅក្នុងសម័យនគរភ្នំដែលបព្វបរោះខ្មែរលងថ្មធ្វើជាប្រាសាទទុកសម្រាប់ការគោរពបូជាទៀតអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផលគូស៊ីនេរីបងប្អូនស្រីស្រីដែលមានបញ្ហារោគស្ត្រីកំប្រែបដោយទុកយូរអាចប្រើប្រាស់ផលិតផលគូស៊ីនេរីរបស់ក្រុមហ៊ុនសម្រស់ធម្មជាតិបានសុខភាពល្អជាឆ្ងាយពីរោគស្ត្រីបងប្អូនអាចរកទិញបានគ្រប់ដំណាំចាយចាយឬក៏តាក់ទងទៅកាន់ក្រុមហ៊ុនសម្រស់ធម្មជាតិដោយផ្ទាល់អរគុណដល់ Zoom Film ការកូនការក្មួយការចៅមានកម្មវិធីជួបជុំផ្សេងៗចង់ live ផ្ទាល់ឬក៏ដាក់ទូរទស្សន៍ LED ដាក់ slide មានកាមេរ៉ានិងមានឯកសារទុកទៅថ្ងៃក្រោយរូបភាពច្បាស់ល្អបាទជាពិសេសគឺសម្លេងបាន smooth ល្អបាទទាំងរូបភាពទាំងសម្លេងមានឯកសារទុកបាទសម្រាប់កូនចៅយើងជំនាន់ក្រោយនេះតើតើទៅកាន់ស៊ូមហ្វីមអត់ខុសបំណងទេហើយក្រុមការងាររុះរីរយៈតៈធ្វើការងារដោយទំនួលខុសត្រូវគឺស៊ូមហ្វីមអរគុណដល់ campaign រោងចក្រផលិតថ្នាំពណ៌ដែលឈានមុខគេសម្រាប់ទីផ្សារប្រទេសកម្ពុជាត្រូវការថ្នាំពណ៌ដែលមានគុណភាពល្អគឺ campaign ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយក្រុមការងារសូមអរគុណសូមជម្រាបលា